ចម្រើនពរញាតិញោមប្រុសស្រីទាំងអស់គ្នាថ្ងៃនេះគឺមកភៀបបានមកដល់វត្តវេលុវ័នស្រុកស្រីស្នំខេត្តសៀមរាបដែលមានព័ត៌មានចុះផ្សាយឆេះកត់មួយឆេះខ្ទេចខ្ទីហ្មងអត់មានសល់ញាតិញោមនេះនៅសល់នេះនេះនឹងស្អីទេនេះសល់តែនៅសល់តែថ្មចំណែកឈើឆេះខ្ទេចចេះទីអស់ពីវត្តវេលុវ័នហ្នឹងគឺមានកត់ឈើហ្នឹងតែមួយនឹងឯងត្រូវបានឆេះទៀតគឺព្រះសង្ឃគង់នៅទីនេះមានចំនួន12ព្រះអង្គអញ្ចឹងនេះប្រទេសលោកមាននេះខ្ញុំចេះលោកនោះកងនោះកងទីនេះលោកកោរទេណាមានមិនត្រឹមមកឆេះមិនត្រឹមមកឆេះនេះឆេះប៉ុតទេកណាកនមិនត្រឹមមកឆេះប៉ុតទេឆេះទាំងអតេះដែលនៅក្រោមគាត់នឹងទៀតឆេះឆេះអស់វិញហ្មងឆេះអស់ហ្មងនេះនៅសល់តែជើងកសដល់ជើងកសថ្មនេះកងអតេះដែលត្រូវបានឆេះនៅខាងក្រោមគាត់អតេះហ្នឹងគឺជាអតេះគោដែលបានទុកនៅក្រោមគាត់នឹងឆេះនៅសល់តែដៃទេញាតិញោមសល់តែដៃហើយកងអតេះនេះវាឆេះអស់លីងហើយសនេះក្របបាទញាតិញោមទស្សនាក្របបាទនៅសល់តែក្របបាទសល់តែចានស្រាក់ហើយនេះសភៅញាតិញោមសភៅភាសាខ្មែរព្រមទាំងស្បងជីវរប្រសងនឹងគឺឆេះអស់លីងតែម្ដងចេកតិចចេកទីមកនេះបាទញាតិញោមញាតិញោមទស្សនាបាទនេះសសរសរគាត់ហេចេះអស់ហ្មងនេះមានអាណាទៀតអាណាអាឈើចេះហើយនេះកងអតេះកងអតេះទាំងអស់ឃើញនៅនេះ3មាន4អីនោះសល់តែដល់ថ្ម
សរចដាថ្មហើយនឹងតសចំនួនជួបក្រុមចាប់អង្គប្រព្រួងប្រចាំអង្ការដែលមានកិត្តិយសណាស់ដោយថ្ងៃនេះមានព្រះវត្តមានដល់ដល់ម្ដងដែលព្រះមហាឫទ្ធិព្រះមន្ត្រីសង្ឃព្រះអង្គមានសេចក្តីករុណានិមន្តមកជាមកក្នុងការទូទុកទុកនិងនាំតែផ្កតយទានឬក៏ប្រភពបរិភពផ្សេងផ្សេងទៀតដើម្បីប្រគេនកណ្ដាជាម្ចាស់ព្រះអង្គប្រចាំសិកាក៏ដូចជាប្រភពសង្ឃព្រះអង្គសាស្តានៃក្នុងអារាមខាននាវត្តនៃវត្តរបស់ពុទ្ធត្រង់នេះហើយសូមធ្វើការចម្រើនពរយុញជាពុទ្ធបរិស័ទរបស់អ្នកស្ថាបរៈប្រុសស្រីនៃលោកតាគ្រប់គ្រងទាំងអស់ដែលបានខំរលះរលាំងពេលវេលាជួបជុំគ្នានៅក្នុងឧបឋានសាលានេះនិងបានអញ្ជើញនៅក្នុងពិធីកាយរបស់ដល់ទីនេះនិងឃើញទស្សនភាពជាក់ស្ដែងហើយលោកញាតិជាពុទ្ធបរិស័ទដោយសារតែវត្តនេះបានទៅឃើញថាយោញាតិបានចេញមកពីក្នុងបុកនឹងឃើញទស្សនភាពដែលដែលពុនចាស់អង្គជាប្រជាការបានរៀបចំនាទីព្រះវត្តនិងប្រកបដោយមនោរម្យដូចថាល្អស្អាតបរិយាកាសហើយប៉ុន្តែពេលសម្បត្តិផលជាក់ស្ដែងគឺគាត់នៅបាក់ខាតែបាក់ខាតតែទាំងបាក់បងរបស់តែមាននឹងទៅទៀតក៏មានតែគាត់មួយហ្នឹងមានទីច្រើនទេគាត់មួយហ្នឹងមានយូរហើយគាត់ធ្វើនឹងតែដល់នេះបានបាននឹងការបាត់បង់គាត់មួយនឹងទៅហើយទៅជាវាលហើយដល់នេះឃើញថាយោគញាតិពុទ្ធបរិស័ទបានជួយដល់ហើយតែឃើញជាក់ស្ដែងចឹងទៅទៅហើយទៅណាណាចាប់ខ្ញុំប្រកាសថាសូមនៅមានឱកាសនេះច្រើនទេក្នុងប្រភេទទូនទីចំពោះក្រុមចាស់ព្រះអង្គអង្គព្រមដើម្បីបន្តកម្មវិធីនេះហើយសូមនៅក្នុងខ្លួនយោគញាតិពុទ្ធបរិស័ទបន្តកម្មវិធីសូមអរគុណទីនេះណាសូមអរគុណបានផ្ដល់ឱកាសជំនាញជាបឋមសូមតបបានគុណព្រះមហាវិមលធម៌សរិសវណ្ណាព្រះសាមព្រះជិះណាតូននឹងជាបឋមទីប្រឹក្សាអសង្យោគនៃព្រះជិះនិចកម្ពុជាសូមតបបានគុណព្រះមេគុណព្រះអនុគុណព្រះគូចតកាព្រះមន្ត្រីសង្ឃក្រុមខេត្តទាំងអស់ដែលនិមន្តអមដំណើរព្រះមហាវិមលធម៌បាននៅទេយទាននិងថកការមួយចំនួនមកប្រគៀនដល់វត្តវិលវងដែលយើងកំពុងតែនៅនេះខ្ញុំកណ្ដាលមកភាពដោយបានការអនុញ្ញាតពីព្រះមហាមូលធំដើម្បីដាក់ចែកក្នុងទេយទាននិងថកប្រាក់ដែលញាតិញោមកណ្ដាលគុំចាស់បាននាំមកទាំងសម្ភារៈនិងកត្តាដែលមានចំពោះស្រាប់ចំណាយថាសម្ភារៈយើងអត់អាចរកបានមកពេលឥឡូវនេះទេតែស្អាតតែច្រើនពីយើងរកចំណាយពេលយូរចឹងសម្ភារៈដែលមានប្រមាណនៅចំពោះមុខសមនៅពេលនេះដែរមានតែចំនួនខ្លាំងដឹកឲ្យញាតិនោះដឹងនៅក្នុងចិត្តខ្លួនឯងថាយើងបានមកពីនៅក្នុងបទពិហារក្នុងបទពិហារសូមមានយុត្តិធម៌ទាំងអស់គ្នាហើយសូមកិត្តប្រគេននឹងជំរាបជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងទីណែតាវត្តដែលបានចូលរួមនឹងថា
អង្គគ្រូសមុខុនខេតលោកបានប្រកាសវត្តចូលរួមហើយក្នុងគណៈមិនបានប្រកាសវត្តបន្ថែមទៀតទេព្រមតែបោសរុកលទ្ធផលដែលត្រូវបានក្នុងលទ្ធផលនេះបោសបានមានតែចំនួនប្រាក់ដែលសំរិទ្ធពីក្នុងគណៈរបស់ភៀមបានបញ្ជាក់ឲ្យថាមានប្រមាណចំនួនប៉ុណ្ណឹងដែលមានបង្កប់ចំពោះមុខសំស្រាច់នឹងយកបន្ទាល់ថាទីទៀតគេថាបានប្រគេនចំពោះប្រសងដែលគង់នៅក្នុងវត្តណាមិនណាយនឹងណាយថាស្មារតីនឹងក្នុងទីនេះសូមបងសរុបតែលទ្ធផលគឺបច្ច័យលុយណាលុយបានរកកណ្ដាលនោះហើយក្នុងក្នុងនោះដែរក្នុងដំណើរនៃការបំពេញនៅក្នុងបន្ទល់មានដំណើរនៃការបឋមសម្រាប់វត្តវិលវណ្ណនេះបច្ច័យដែលបាក់មានតែជួយលើសុខភាពអនាគតរបស់មូលត្រកមុនសិនតើបច្ច័យដែលបានក្នុងនោះ11លាន47,500ម្ដងទៀតនោះអស់11លាន47,500កិនមត់ប្រាក់ពាន់នេះបាត់មកទាំងម្ដងទៀត11លាន47,500រៀលលុយនឹងសរុបទាំងអស់លុយទាំងវត្តទាំងទាំងរកការនៃសង្ឃគមរកវត្តទៀតម្ដងទៀត11លាន47,500រៀល$330នឹងលុយសរុប